រោងចក្រប្រព្រឹត្តកម្មទឹកស្អាតថ្មីជ្រាវសៀមរាបខេត្តសៀមរាបនិងរោងចក្រប្រព្រឹត្តកម្មទឹកស្អាតក្រុងស្ទឹងសែនទី2ខេត្តកំពង់ធំត្រូវបានសម្ពោធកាត់ខ្សែបូដាក់ដំណើរការជាផ្លូវការកាលពីព្រឹកថ្ងៃទី22ខែឧសភាឆ្នាំ2023ដែលមានទីតាំងនៅសង្កាត់ជ្រាវក្រុងខេត្តសៀមរាបក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចពីជ័យសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិតំណាងដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងឯកឧត្តមអ៊ូអ៊ីណូអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃប្រទេសជប៉ុនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក្នុងកិច្ចស្វាគមន៍និងសេចក្តីរាយការណ៍របស់ឯកឧត្តមកតេសេដ្ឋាបណ្ឌិតចោមប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកទេសនិងនវានុវត្តន៍បានថ្លែងថានៅឆ្នាំ1996រដ្ឋាភិបាលជប៉ុនបានផ្តល់ហិរញ្ញប្បទានឥតសំណងក្នុងទឹកប្រាក់15លានដុល្លារសម្រាប់សាងសង់រោងចក្រប្រព្រឹត្តកម្មទឹកស្អាតក្នុងក្រុងសៀមរាបដែលមានសមត្ថភាពផលិតទឹកស្អាត8000ម៉ែត្រគូបក្នុងមួយថ្ងៃជាមួយនឹងបណ្ដាញចែកចាយប្រវែង32គីឡូម៉ែត្រដោយសារតម្រូវការប្រើប្រាស់ទឹកស្អាតក្នុងក្រុងសៀមរាបជាបន្តបន្ទាប់ប្រតិកម្មទឹកស្វ័យចាត់សៀមរាបទទួលបានគម្រោងឥណទានសម្បទានពីរដ្ឋាភិបាលជប៉ុនតាមរយៈទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិប្រទេសជប៉ុនចៃការសម្រាប់ការពង្រីកសមត្ថភាពប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតសម្ដៅដោះស្រាយបញ្ហាកង្វះទឹកស្អាតក្នុងក្រុងសៀមរាបក្នុងទំហំទឹកប្រាក់សរុប7161លានយេនដើម្បីពង្រីកបន្ថែមសមត្ថភាពប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតសៀមរាប60,000ម៉ែត្រគូបក្នុងមួយថ្ងៃដោយយកប្រភពទឹកពីបឹងទន្លេសាបនៅក្នុងអាណត្តិទី6នេះរាជរដ្ឋាភិបាលកម្ពុជាបានកំណត់គោលនយោបាយលើវិស័យទឹកស្អាតគឺពង្រីកវិសាលភាពនៃការផ្គត់ផ្គង់ទឹកស្អាតនៅទីក្រុងទីប្រជុំជនឲ្យបាន 90% ដល់ឆ្នាំ2023និង100%ត្រឹមឆ្នាំ2025ខណៈបច្ចុប្បន្ននេះការគ្រប់គ្រងទឹកស្អាតទូទាំងប្រទេសបានកើនឡើងគួរឲ្យកត់សម្គាល់ដែលគិតត្រឹមឆ្នាំ2022ចំនួនគ្រួសារទទួលបានទឹកស្អាតប្រើប្រាស់មានប្រមាណ1កណ្ដុកសញ្ញា2លានគ្រួសារគឺកើនឡើង53កណ្ដុកសញ្ញា 8% ធៀបនឹងឆ្នាំ2018ដែលមានប្រមាណតែ780,000គ្រួសារជាមួយនឹងបរិមាណទឹកស្អាតកើនដល់7400លានម៉ែត្រគូបដែលកាលពីឆ្នាំ2018មានប្រមាណតែ309លានម៉ែត្រគូបមានប្រសាសន៍នោះដែរអាយដាមអ៊ូអ៊ីណូអាត់ស៊ូស៊ីបានបញ្ជាក់ថារោងចក្រប្រព្រឹត្តកម្មទឹកស្អាតថ្មីនេះនឹងអាចបំពេញតម្រូវការនៃការប្រើប្រាស់របស់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរនិងបានចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការផ្គត់ផ្គង់ទឹកស្អាតនៅទីក្រុងទីប្រជុំជនឲ្យបាន 100% ត្រឹមឆ្នាំ2025មានប្រសាសន៍នោះដែរសម្ដេចពីជ័យសេនាទាបាញ់ក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រជាជននិងរដ្ឋាភិបាលជប៉ុននិងរដ្ឋាភិបាលជប៉ុនដែលបានផ្ដល់កម្ចីសម្បទានតាមរយៈទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនសម្រាប់គម្រោងពង្រីកប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតខេត្តសៀមរាបនិងការផ្ដល់ជំនួយហិរញ្ញប្បទាននេះឥតសំណងតាមរយៈក្រសួងការបរទេសជប៉ុនសម្រាប់គម្រោងពង្រីកសមត្ថភាពផ្គត់ផ្គង់ទឹកស្អាតខេត្តកំពង់ធំសម្ដេចវិជ័យសេនាបានបញ្ជាក់ថាការសម្ពោធដាក់ឲ្យដំណើរការរោងចក្រប្រព្រឹត្តកម្មទឹកស្អាតថ្មីទាំងពីរកន្លែងនៅថ្ងៃនេះគឺជានិមិត្តរូបមួយនៃការរីកចម្រើននៃចំណងទាក់ទងរវាងកម្ពុជាជប៉ុនដែលជាឆ្នាំគម្រប់70ឆ្នាំ1953-2023សម្ដេចវិជ័យសេនាបានបន្តទៀតថានេះជាភ័ព្វសំណាងល្អរបស់កម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតភាពឆ្លៀសវៃនិងភាពមុឹងមាត់ជាមួយនឹងចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងថេរវេលាជិត3ឆ្នាំកន្លងមក
កម្ពុជាបានឆ្លើយតបទៅនឹងវិបត្តិជំងឺ Covid-19 ប្រកបដោយភាពស្វាហាប់និងភាពបត់បែនជាមួយនឹងការអនុវត្តយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយក្នុងស្មារតីបរិសកម្មហើយបានគ្រប់គ្រងសភាពការសង្គមនិងសេដ្ឋកិច្ចបានល្អប្រសើរសម្ដេចពីជ័យសេនាក៏បានបញ្ជាក់ថាជាការពិតណាស់ការផ្គត់ផ្គង់ទឹកស្អាតជាសមត្ថកិច្ចគ្រប់គ្រងនឹងការទទួលខុសត្រូវដោយផ្ទាល់របស់រដ្ឋប៉ុន្តែរាជរដ្ឋាភិបាលនៅតែទទូចនិងស្នើឲ្យមានការលើកទឹកចិត្តការចូលរួមវិនិយោគវិស័យផ្គត់ផ្គង់ទឹកស្អាតពីផ្នែកឯកជនទាំងក្នុងនិងក្រៅប្រទេសដែលជាការជួយបំពេញបន្ថែមដល់ផ្នែកសាធារណៈក្នុងការពង្រីកសេវាផ្គត់ផ្គង់ទឹកស្អាតដល់គ្រប់ទីប្រជុំជនរួមទាំងតំបន់ជនបទនានាបន្ថែមលើការចូលរួមការផ្តល់ទឹកស្អាតពីក្រសួងអភិវឌ្ឍជនបទផងដែរសម្ដេចពីជ័យសេនាក៏បានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលជប៉ុនដែលបានជួយគាំទ្រដល់ការសាងសង់រោងចក្រប្រព្រឹត្តកម្មទឹកស្អាតជាបន្តបន្ទាប់នៅកម្ពុជា។